បាទសួស្តីបងប្អូនទាំងអស់គ្នានេះបងប្អូនដែលគាត់ចង់យកមន់ក្រិចទៅចិញ្ចឹមណាហើយបើសិនជាបងប្អូនមិនចង់ពលាញចោលទេខ្លាចវាដើរពេលពេលពេលកាលខ្លាចវាពងមិនត្រង់កន្លែងបងប្អូនអាចធ្វើត្រង់នេះខ្ញុំទៅត្រង់នេះមានពីរជាន់ប៉ុន្តែជាន់ក្រោមនេះគឺខ្ញុំអត់បានដាក់ទេដោយសារតែវាលក្ខណៈថាខ្ញុំមិនសូវបាននៅមើលដល់ណាដោយសារនេះគឺជាប្រភេទដែលខ្ញុំចាប់យកមកពីខាងរោងរបស់ខ្ញុំហើយយកមកដាក់នេះដើម្បីថតចែកជូនបងប្អូនក៏ដូចជាចាប់សម្រាប់ ដាក់ឲ្យភ្ញៀវទេអញ្ចឹងណាហើយអានេះឥឡូវនេះគឺវាពងហើយមន់នេះគឺពងអត់ដឹងពេលល្ងាចពេលថ្ងៃទេបងប្អូនណាគឺអត់ចេះចំណាំម៉ោងទេពេលណាវានៅឃើញពងគឺវាពងតែម្ដងណាហើយនេះឥឡូវនេះឃើញថាលោកបងប្អូនឃើញទេបាទមកមួយហើយហើយនៅខាងនោះទៀតពីរបញ្ជាក់ណាមន់នេះមិនមែនខ្ញុំយកមកដាក់ពងអញ្ចឹងហើយយកមកថតបងប្អូនមើលទេបាទអាហ្នឹងគឺអាស្រ័យទៅលើបងប្អូនជឿមិនជឿដែរទេតែគាត់ថាអានេះគឺវាពងធម្មជាតិរបស់មែនហើយខ្ញុំក៏ឃើញហេតុផលឯណាទៅយកពងដាក់ហើយយកមកថតឲ្យបងប្អូនមើលអញ្ចឹងទេ តើឡើងជាមួយខ្ញុំទៅយកបងប្អូនមើលតើពងវាមានរូបរាងបែបម៉េចហើយបញ្ជាក់បងប្អូនណាបងប្អូនដែលចង់បានមេបាបាទឥឡូវនេះខ្ញុំមានខ្លះហើយហើយបងប្អូនចង់បានយកទៅចិញ្ចឹមអាចតាក់ទងមកបានណាបាទអានេះពងមកវាអាយយនេះក្តៅក្តៅនៅឡើយទេបងប្អូនអើយបាទអឺពងវាគឺរូបរាងអញ្ចឹងបងប្អូនណាអានេះវាទាំងស្នាមនេះបែបវាវារត់ចុះរត់ឡើងទៅវាជន់ណា ហើយជន់គាត់ងាយបាយដែរអានេះវាស្វិតវាធន់វាក្រាស់សម្បកវាក្រាស់ជាងមន់ស្រាយយើងឆ្ងាយពងវាណាព្រោះដោយសារវាប្រភេទសត្វព្រៃវាពងនៅតាមព្រៃដែរហ្នឹងពងព្រៃពងនៅដប់តាមព្រៃតាមអីហ្នឹងណាហ្នឹងហើយឥឡូវនេះវាមេមានប្រហែលជា7 8បងប្អូនដាក់ក្នុងក្រុមនេះអានៅចការនោះគឺផ្សេងបាទតែខ្ញុំអានេះខ្ញុំយកសម្រាប់តែមកថតចែកជូនបងប្អូនមើលទេបាទឥឡូវយកមួយទៀតទៅហើយកុំឲ្យវាជន់ជន់អាយយ អូយពិបាកបន្តិចអឺដោយសារទ្វាំងនេះវាខូចបងប្អូន ជ្រុះកលឹះបាត់ហើយបាទដល់ពេលអញ្ចឹងទៅពិបាកយកនេះបងប្អូនឥឡូវនេះល្ងាចហើយរើសបាន2ប៉ុណ្ណឹងបាទអញ្ចឹងអានេះតម្រាំស្អែកពេលព្រឹកអីបានប្រហែលជា3 4គ្រាប់ទៀតដែរអញ្ចឹងព្រោះវាពណ៌អត់ស្រស់គ្នាទេពណ៌នេះបាទពងប្រដាក់គ្នារហូតណាOK អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបាទក៏ចង់ចែកម្លែកទៅដល់បងប្អូនបានទស្សនាជាការកំសាន្តទេ ហើយកុំភ្លេចបើសិនជាបងប្អូនចង់បានមន់បាទមន់ក្រិចឬក៏មន់ពង100នេះយកទៅចិញ្ចឹមអាចតាក់ទង20របស់ខ្ញុំបានណាបាទហើយចំពោះតម្លៃអាចចរចាគ្នាបានតាមរយៈ chat បងប្អូនណាបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាបាទអរគុណ bye bye.